ជាមិត្តដ៏ជិតស្និទ្ធរបស់យើងតាំងពីសម័យមហានគរដោយសារភាពប៉ិនប្រសប់ក្នុងការប្រើប្រាស់ទឹករបស់បុព្វបុរសខ្មែរអាណាចក្រអង្គរជាអាណាចក្រមួយដ៏រុងរឿងសម័យការរុងរឿងរបស់កម្ពុជាចាប់ផ្ដើមជាថ្មីម្ដងទៀតប្រជាជាតិហ្វូណនតេជូជាលំហូរនៃការអភិវឌ្ឍថ្មីរបស់កម្ពុជាមានប្រជាជនសរុបប្រមាណ 1,600,000 នាក់រស់នៅអមសងខាងប្រជាជាតិនេះសាមគ្គីជាតិដែលប្រៀបដូចជាទឹកมันអាចកាត់បានហូរច្រោះគ្រប់ឧបសគ្គมันរឿរ៉ាវมันត្រឡប់ថយក្រោយมันតលូតលាស់ទៅមុខมันឈប់ឈរឆ្លងភាពអស្ចារ្យបន្តពីដូនតាជាពេលវេលាប្រវត្តិសាស្ត្រមួយរបស់កម្ពុជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រជាជាតិហ្វូណនតេជោ